បាទបងប្អូនអានេះភ្លី6000វ៉ាត់យើងយកវាយ sub 4ទឹកតែគ្រាប់ទេ SK Sound មានតែ3ជាន់ណាហើយដុំភ្លើង162អំពែប្រេល្អទេបងប្អូនណាប្រេអូយកក្រេតណាអានេះយើងរៀបចំបោះធុងធុងកាប់មុខអានេះក្របនេះខ្ញុំរៀបតម្រូវទៅតាមធុងខ្ញុំដែលធ្វើណាបាទនេះ SK Sound 4ទឹកបាទអានេះខ្ញុំអត់រុំ sticker មេដៃទេបាទជឿរុំដាក់ធម្មតាដូចគេដែរឯងទៅអានេះខ្ញុំដាក់កស៊ូវាតំណប់បច្រាស់ចុះក្រោមដើម្បីឲ្យវាកាប់ទៅក្រោមទៅកុំឲ្យវាខូចស្នាមនេះយើងចាប់ដែររៀងមិនធំមិនតូចទេបើលើកចុយអើអានេះអស់តោះហើយបាទនេះគឺឈុត4ទឹកតម្លៃ650បងប្អូនបាទអញ្ចឹង650មានអីខ្លះជំខ្ញុំរៀបរាប់ឲ្យណាបាទដូចខ្ញុំថតវីដេអូឲ្យមើលមុនគ្រឿងក្នុង sub 3ទឹកអា sub 3ទឹក sub 4ទឹកបងប្អូនអេចប់3ទឹកអានោះ3ទឹក4 4ទឹកមេដៃ223ជាន់ក្រាស់នេះក៏85ណា2000វ៉ាត់ RMS ណាបាទក្រុង CNC SK Sound 4ទឹកអានេះណាបាទហើយ solo 2ទឹកមួយគូអីគុយឆាង350មួយគូណាបាទហើយមានដៃលើក solo ក៏មាន sub ក៏មានដែរហើយផ្នែកខាងក្រោយគឺមាន pre pre audio grade បងប្អូនណាបាទ pre នេះ50ដុល្លារហើយបាទណាគឺថ្លៃដាច់ជាង7 band DVDM ទៀតណា pre នេះណាបាទវាលឺព្រោះ pre នេះបាទអានេះខ្ញុំបើកឲ្យភ្លើងពូដើរទេអត់បើក pre ភ្លៀងក្នុងនេះអំភ្លីមីនេះខ្ញុំប្រើ180វ៉ាត់ដើម្បីវាយ solo មួយគូខាងលើហ្នឹងហើយនេះដូចចេញ solo មួយណាក៏បានដែរបាទអានេះខ្ញុំទុកចន្លោះថែមមួយទៀតចង់យើងដាក់ sub អីចេញអីមួយទៀតចឹងបាទយើងតពីខាងក្នុងមកចេញមកក្រៅនេះបានណាបើអំភ្លីខ្ញុំដាក់6000វ៉ាត់ខ្ញុំតម្រូវវាយ sub មួយគ្រាប់ទេបាទធុងហ្នឹងបាទ6000វ៉ាត់ហើយដុំភ្លើង162អំពែបាទអញ្ចឹងគឺពេញកម្លាំងបបោទោះបីបងប្អូនយកភ្លីនឹងយកទៅវាយ5ទឹកឬក៏វាយ4ទឹកក100 SK Sound ក៏អាចវាយបានដែរនេះតែអញ្ចឹង5ទឹកក៏អាចវាយបានដែរភ្លីនេះហើយដុំភ្លើងអីគឺមកល្មមបបោណាបាទអញ្ចឹងអាឈុត4ទឹកនេះតម្លៃវា650បងប្អូនណាបាទអញ្ចឹងខ្ញុំរៀបហើយឈុតស្រាប់ស្រាប់ស្រាប់បងប្អូននៅចិត្តនៅបាត់ដំបងអីចង់មកមើលតេស្តសលេងផ្ទាល់អីអាចមកបានណាបាទអានេះ3ទឹកតម្លៃ510ហើយសម្រាប់បងប្អូនចង់បាន3ទឹកដប់យើងមាន AE មានឯក182ជាន់ហ្នឹងណាអានេះ610បាទហ្នឹងហើយឈុត sub សុតបងប្អូនណា sub សុតក៏មានដែរហ្នឹងបាទ ណាតែគេមិនស្រឡាញ់ខ្លួនឈឺទួនទួនឡើងទុំលប់ទៅហើយឈឺចាប់លើកនេះម្ដងនេះជាលើកចុងក្រោយលែងមានលើកក្រោយ រូបសង្ហាបងអើយសែលអូគុំស្អាតខ្លាំងពេកអូនសូមមកមកទុំអារម្មណ៍មិនជាប់បេះដូងលូតញាប់ថ្ងៃនេះជាថ្ងៃអ្វីប្រផងអូនមិនធ្លាប់ចាស់ទុំរៀបចំមកយើងខ្លាយជាគូកបងគឺ អានេះគឺផ្នែកខាងក្រោយឈុតក្រៅ K 4ទឹកមិនតែ3ជាន់ណាអញ្ចឹងគ្រឿងបង្គុំខ្ញុំប្រើអត់មានលៀមទេបងប្អូនណាបាទដូចក្នុងវីដេអូអញ្ចឹងបាទ Pre Audio Grade មក Pre មួយ50ដុល្លារបាទអញ្ចឹងបាទអត់ប្រើ AE ជាង10ដុល្លារទេអញ្ចឹងណាហើយ Ampli Mini ប្រើទូទៅយើងវាយ solo តែ2គ្រាប់ទេ2ទឹកណា Mini នេះបាទហើយដុំភ្លើង162ខាងក្នុងដូចខ្ញុំថាអញ្ចឹងមាននេះអាការវល់មើលទៀត12.2យើងវាយយកខ្លាំងឲ្យធ្លាក់សល់12.1ណាបាទ OK នេះកងតាក់បិទបើកអំពូលហើយភ្លី sub បាទហើយបឺតផ្លុំ2ណា